យុវតីក្លាហានម្នាក់ធ្វើឲ្យបុរសឃើញហើយសុំខ្មាស់ទឹកដៃកាត់សក់មិនធម្មតាធ្វើឲ្យសិស្សានុសិស្សវិទ្យាល័យចម្ពោះវ័នមកគាំទ្រភ្លុកទឹកភ្លុកដីមិនថាថ្ងៃសៅរ៍ឬថ្ងៃអាទិត្យនោះទេបើភ្នែកឡើងភ្ញៀវមកអង្គុយចាំកាត់សក់នេះហើយគេហៅថាជំនាញកើបលុយជានារីសោះអ្វីគាត់ស្រឡាញ់អាជីពជាជាងកាត់សក់នេះវ័យត្រឹមតែជាង20ឆ្នាំយុវតីដនីបានមកកាន់តំណែងជាប្រធានសាខាហាងកាត់សក់ OTS ក្នុងតំបន់ចំចៅក្បែរវិទ្យាល័យហ៊ុនសែនចម្ពោះវ័នកញ្ញាអាចរកប្រាក់ចំណូលផ្ទាល់ខ្លួនប្រចាំខែចេញពីអាជីពមុខរបរជាជាងកាត់សក់នេះបានចន្លោះពី$600ទៅ$700ឬច្រើនជាងនេះកញ្ញាមិនខ្មាស់គេឡើយក្នុងការចាប់អាជីពជាជាងកាត់សក់នេះចាខ្ញុំឈ្មោះខិនណានីមកពីខេត្តកណ្ដាលអូមកពីខេត្តកណ្ដាលបងណាចាហើយបងអូនមូលហេតុអីបានសម្រេចចិត្តរៀនជំនាញកាត់សក់វិជ្ជាជីវៈអាជីពនេះហើយឥឡូវខ្លាយជាប្រធានសាខាខ្លាយជាមេជាងដ៏ឆ្នើមនេះមូលហេតុអីបងអូនឆ្លាញ់ជំនាញហ្នឹងនិយាយទៅព្រោះហេតុផលវាអាចនិយាយទៅមានច្រើនបាទដោយសារតែខ្ញុំមកបន្តការសិក្សានៅភ្នំពេញហើយបានបញ្ចប់វាដោយសារខ្ញុំដឹងថាកាត់រៀនអីក៏ខ្ញុំបន្តមកកាត់សក់នេះទៅវាស្រួលមួយយ៉ាងណាដោយសារការកាត់សក់នេះវារកលុយស្រួលហើយណាមួយនៅក្នុងសង្គមយើងនេះការកាត់សក់គឺការឲ្យតម្លៃលើការកាត់សក់គឺទាបលោកគ្រូអូពិសេសមែនបងណាបងជានារីហើយស្រឡាញ់អាជីពនេះហើយឆ្លងកាត់បទពិសោធន៍កន្លងមកធ្វើជាប្រធានសាខានេះបងរកចំណូលបានចន្លោះពីប្រហែលទៅប្រហែលដែរទៅតាមរដូវកាលខែបុណ្យទានណាបងលោកគ្រូគឺតកតងនឹងបុណ្យទានគឺរកបានអាចឈាន600ទៅដល់700អីអូភ្ញៀវបុកចូលមកច្រើនណាបងណាចាហើយអ្នកផ្ទះពេលឃើញបងអូនមានអាជីពមុខរបរចេះកាត់សក់ចេះអីរកចំណូលចិញ្ចឹមខ្លួនឯងបានអញ្ចឹងអារម្មណ៍របស់គាត់យ៉ាងម៉េចដែរនិយាយទៅគាត់សប្បាយចិត្តជាពិសេសពេលដែលខ្ញុំបានចូលក្នុងវីដេអូថតផុសទៅគាត់ឃើញគាត់នេះកូនអញសប្បាយចាលោកគ្រូក្រៅពីការផ្ដល់សេវាកម្មកាត់សក់ជូនអតិថិជនទាំងចាស់ទាំងក្មេងស្ទើរតែគ្រប់វ័យយុវតីនីត្រូវបានស្ថាបនិក OTS ផ្ដល់សេចក្តីទុកចិត្តឲ្យធ្វើជាគ្រូបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈកាត់សក់អាជីពដល់យុវសិស្ស OTS ដែលបានចុះទៅអនុវត្តជាក់ស្ដែងនៅក្នុងសាខារបស់កញ្ញាផ្ទាល់លោកគ្រូចង់ដឹងអំពីចំណាប់អារម្មណ៍របស់បងអូនតិចមើលថាពេលដែលបងអូនក្លាយជាប្រធានសាខារបស់ OTS មានអារម្មណ៍មិនដែរសប្បាយចិត្តលោកគ្រូសប្បាយចិត្តខ្លាំងសប្បាយចិត្តណាចាអូហើយបងអូនចាប់អាជីពជាជាងកាត់សក់នេះរយៈពេលប្រហែលខែប្រហែលឆ្នាំហើយបងអូនចាលោកគ្រូ72ឆ្នាំដែរ72ឆ្នាំដែរហើយចាអូហើយកាត់ជូនភ្ញៀវបានប្រហែលប្រហែល100នាក់ប្រហែល1000នាក់ហើយចាប់ពីប្រហែលឆ្នាំនេះបាទអត់ឲ្យលោកគ្រូច្រើនណាអូហើយភ្ញៀវដែលមកទទួលសេវាកម្មកាត់សក់ពីបងអូនហ្នឹងនៅក្នុងវ័យណាដែរបងភាគច្រើនវ័យកណ្ដាលទៅច្រើនលោកគ្រូអូវ័យកណ្ដាលណាចាហើយគាត់មកតែកាត់សក់ឬទេឬក៏គាត់ត្រូវការសេវាកម្មអីថែមទៀតដែរបើនិយាយពីបែបសាសនាហ្មងគាត់មកភាគច្រើនកាត់សក់បូកជាមួយនឹងវ័យទៅសិស្សសាលាអីគាត់មកបែបអ៊ុតអីចឹងណាលោកគ្រូអូមកអ៊ុតដែរណាបងណាចាជាទូទៅគឺសិស្សសាលាគាត់មកបែបជួយចិត្តកាត់សក់បែបលេង free style ចឹងបាទហើយភ្ញៀវបុកមកច្រើនរៀងរាល់ថ្ងៃណាបងសៅរ៍អាទិត្យលោកគ្រូពេលខ្លះអត់ទៀងវាមកបែរជាថ្ងៃច័ន្ទវិញមានក៏មានដែរលោកគ្រូមុននឹងក្លាយជាមេជាងកាត់សក់អាជីពនិងជាប្រធានសាខាហាងកាត់សក់ OTS កញ្ញាបានឆ្លងកាត់ការវឹកវើនិងអនុវត្តជាក់ស្ដែងជិត1ឆ្នាំដែលធ្វើឲ្យជីវិតកញ្ញាមានការផ្លាស់ប្ដូរយ៉ាងលឿនមើលបងចែករំលែកបទពិសោធន៍តិចមើលការពីបងមកចូលរៀនដំបូងហ្នឹងបងដឹងព័ត៌មានអំពីសាលា OTS ហ្នឹងតាមរយៈអីដែរបងចាលោកគ្រូខ្ញុំស្គាល់សាលា OTS តាមរយៈ TikTok បន្ទាប់មកឃើញបែបគាត់ការបរៀនរបស់គាត់ល្អខ្ញុំក៏ឆែកចូល Facebook ទៅតាមដានគាត់មួយរយៈទៅខ្ញុំសម្រេចចិត្តថាចូលរៀនលោកគ្រូអូហើយមករៀនសាលាយ៉ាងម៉េចដែរបងពេលដែលឃើញមករៀនផ្ទាល់ជាក់ស្ដែងតើសាលាមានវិន័យមានរបៀបបង្រៀនយ៉ាងម៉េចដែរចែករំលែកទៅដល់បងប្អូនយើងតិចមើលចាលោកគ្រូវិន័យនៅសាលាហ្នឹងគឺអញនិយាយបានថាគាត់ស្រឡាញ់ហើយជាពិសេសហ្នឹងគាត់ផ្ដល់នៅបទពិសោធន៍ថ្មីសម្រាប់ពួកខ្ញុំហើយអ្វីដែលពិសេសគឺមេដឹកនាំគាត់ច្បាស់លាស់លើគោលការណ៍របស់គាត់មួយចឹងលោកគ្រូបាទអូគាត់មានគោលការណ៍មានវិន័យច្បាស់លាស់តឹងរឹងរបស់គាត់ណាចាហើយប្អូនដែរទទួលបានការពិន័យទេធ្លាប់ទទួលបានការពិន័យទេដែរលោកគ្រូដែរលទ្ធផលនៃភាពរីកចម្រើនទាំងនេះកញ្ញាមិនភ្លេចអរគុណដល់មនុស្សល្អៗជាច្រើនដែលបានជួយជ្រោមជ្រែងកញ្ញាចឹងបងអូនមានសារអីថ្លែងអំណរគុណដល់ស្ថាបនិករបស់ OTS ដែលបានបណ្ដុះបណ្ដាលបង្ហាត់បង្រៀនបងអូនខ្ញុំសូមអរគុណដល់បងហ
hay bong li hua bong thi hay nâng sơ sẽ bong quạt đèn nhung cho hiện nó quạt chui biển nhung chui mưa thay nhung vậy tới mưa thay nhung được ôn sấy chẳng canh cho hiện បាទ ចាហើយសូមអរគុណគាត់ដែលធ្វើឲ្យខ្ញុំមានថ្ងៃនេះនិយាយទៅខ្ញុំអត់នឹកស្មានថាខ្ញុំអាចឡើងបានធ្វើប្រធានអញ្ចឹងណាលោកគ្រូ អូខេហើយអូនមានសារអីផ្ដាំផ្ញើទៅដល់យុវជនដែលគាត់ឆ្លាញ់ជំនាញនេះគាត់ចង់មកទទួលបានការវឹកវើឬក៏អ្នកខ្លះគាត់កំពុងតែរកគោលដៅជីវិតខ្លួនគាត់អត់ឃើញគាត់មានអូនមានសារអីផ្ដាំផ្ញើទៅគាត់ ខ្ញុំផ្ដាំផ្ញើជូនដល់បងដែលគាត់ហ៊ានចប់ឬក៏អត់មានការងារធ្វើអីអាចមករៀនកាត់សក់នេះបានវាអាចនិយាយថាបើវាជាជំរឿសចុងក្រោយបងអាចមករៀននៅ RTS ក៏បានដែរ បាទតាមវីដេអូបទសម្ភាសន៍ខាងលើនេះឃើញថាមជ្ឈមណ្ឌល RTS ពិតជាកន្លែងដ៏ល្អក្នុងការជួយផ្លាស់ប្ដូរជីវិតរបស់យុវជនពិតប្រាកដមែនចេះជំនាញកាត់សក់អាជីពចេះជំនាញដឹកនាំអាជីវកម្មហាងកាត់សក់ចេញរកចំណូលបានពេញមួយជីវិតបងប្អូនដែលចាប់អារម្មណ៍អាចចុះឈ្មោះឥឡូវនេះ